យិនម៉ាណាហ្នឹងហើយបងអូនស្រីយិនម៉ាណាដល់អ្នកទាំងអស់គ្នាស្គាល់ហើយដែលគាត់គឺជាជនបង្កហេតុគ្រោះថ្នាក់ចរាចរណ៍ទៅកាន់ជនរងគ្រោះដែលគាត់បានចែកឋានទៅហើយសូមចូលរំលំលែកទុកផងជាមួយនឹងក្រុមគ្រួសារសពមុននេះខ្ញុំបាន post letter មួយដោយសារតែខ្ញុំគិតថាសំណង20ម៉ឺនដុល្លារនោះដូចជាហួសហេតុហ្នឹងហើយហើយខ្ញុំក៏បានដាក់ថាយកធ្វើអ្នកមានមែន bro ហ្នឹងហើយដែលចង់និយាយនេះសូមបញ្ជាក់ថាមិនមែននិយាយតែកាន់គ្រួសារនៃសាកសពទេខ្មែរយើងសម្បូរអ្នកតែស្គាល់ហ្នឹងហើយនិយាយទៅខ្មែរយើងមួយចំនួនតែស្គាល់ខ្លាំងអត់ដឹងថាចិត្តគំនិតផងខ្ញុំនឹងកំពុងតែគិតនឹងនិយាយអីផងនឹងឲ្យចូលមកអ្នកខ្លះចឹងចោះបើប្តីចែឯងស្លាប់ចោះបើចែឯងស្លាប់ចោះបើកូនចៅចែឯងអ្នកស្លាប់នឹងឯងអញ្ចឹងខ្ញុំសុំនិយាយបន្តិចអំពីមតិរបស់ខ្ញុំសម្រាប់អ្នកតែស្គាល់ខ្ញុំចង់ឆ្លើយមួយម៉ាត់ថាអញ្ចែអ្នកតែស្គាល់ខ្លះនិយាយចេញមកអត់កណើតគឺខ្ញុំអត់ឆ្លើយតបមួយហ្មងនឹងឯងគឺអ្នកដែលចេញមកអត់កណើតអត់មានខួរអត់ចេះគិតនឹងគឺខ្ញុំអត់និយាយហ្មងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាមតិរបស់អ្នកគ្រប់គ្នាដែលគាត់បានចូលខមមិននៅក្នុងផោខ្ញុំគឺខ្ញុំទទួលស្គាល់ជាមួយនឹងមតិរបស់អ្នកគ្រប់គ្នាមតិមនុស្សយើងគឺមានសិទ្ធិនៅក្នុងការបញ្ចេញមតិរៀងៗខ្លួនហើយខ្ញុំទទួលស្គាល់បើបងគិតថាអូខ្ញុំនិយាយទៅអញ្ចឹងខុសបងនិយាយមកខ្ញុំល្អខ្ញុំក៏និយាយបងល្អដែរតែបើបងមកនិយាយមកខ្ញុំឆ្កែខ្ញុំនិយាយមកបងឆ្កែទេបងមិនម៉ែខ្ញុំទេណាអញ្ចឹងខ្ញុំចង់ឆ្លើយតបមួយសំណួរខ្លះអញ្ចឹងខ្ញុំបានសរសេរថារឿងការ៉េ7អស់20ម៉ឺនសំណួរសំណួរសំណួរសញ្ញាសួរយកធ្វើអ្នកមានមែនប្រូដែលនិយាយនេះមិនមែននិយាយទៅកាន់គ្រួសារសពទេប៉ុន្តែច្បាប់ស្រុកយើងពេលល្អដូចជាល្អហួសហួសហេតុកូនគេកូនឯងកូនគេចំបែងទ្រូងឯងវាអាណិតទាំងជនរងគ្រោះអាណិតទាំងជនបង្កមូលហេតុអីមកខ្ញុំនិយាយចឹងខ្ញុំគិតថា20ម៉ឺនច្រើនណាស់អ្នកទាំងអស់គ្នាអាហ្នឹងបើយើងបើសម្រាប់អ្នកខ្លះគេសួរខ្ញុំនៅក្នុងហ្នឹងគេសួរខ្ញុំថាចោះតម្លៃជីវិតមនុស្សហ្នឹងតម្លៃប្រមាណចាឯងគិតថាតម្លៃប្រមាណសម្រាប់ខ្ញុំហ៎មិនថាជីវិតអ្នកឯងឬក៏ជីវិតខ្ញុំឬក៏ជីវិតក្រុមគ្រួសារខ្ញុំឯងលុយប្រមាណក៏ទិញជីវិតមកវិញមិនបានដែរលុយប្រមាណក៏មិនគ្រប់គ្រាន់ដែរសម្រាប់ជីវិតមនុស្សម្នាក់ព្រោះមនុស្សម្នាក់មានក្រុមគ្រួសារមនុស្សម្នាក់មានមនុស្សស្រឡាញ់រៀងៗខ្លួនតម្លៃសម្រាប់មនុស្សម្នាក់គេមិនអាចយកលុយមកទិញបានទេណាប៉ុន្តែខ្ញុំជឿថាការសំណងហ្នឹងឯងការសំណងគេវាត្រូវតែមានប៉ុន្តែមកហើយមើលនេះវាដូចជាច្រើនពេកសម្រាប់ខ្ញុំអានេះគឺជាខណ្ឌនៃការគិតផងខ្ញុំឯណាវាដូចជាច្រើនហួសហេតុពេកអញ្ចឹងអ្នកខ្លះគេសួរថាអ្នកខ្លះជួយគេសួរថាចែគេសួរយើងវិញណាគេសួរថាចាប់ប្រមាណបើបងឯងគិតថាគ្រប់គ្រាន់ខ្ញុំថាប្រមាណក៏គ្រប់គ្រាន់ដែរប៉ុន្តែខ្ញុំសូមប្រាប់ពីមួយម៉ាត់ថា20ម៉ឺននឹងគឺវាច្រើនហើយបើយើងគិតទៅយើងគិតខ្មែរយើងទូទៅនៅក្នុងព្រះរាជាណាចក្រកម្ពុជាពេលខ្លះ20ម៉ឺនក៏មិនអាចរកបានដែរសម្រាប់អ្នកខ្លះអញ្ចឹងខ្ញុំចោទសំណួរសួរទៅវិញថាចោះបើសិនជាអ្នកបុកមិនមែនជាយិនម៉ាណាអ្នកខ្លះចេះក៏គិតថា20ម៉ឺននឹងគឺស័ក្តិសមអូខេហ្នឹងគឺជាមតិរបស់អ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំចោទសួរទៅវិញថាគេថាង20ម៉ឺននឹងគឺស័ក្តិសមហើយ20ម៉ឺនហ្នឹងឯងគឺអាចនៅសម្របសម្រួលគ្នាបានទៀតណាអាច
បន្ថយខ្លះចោះខ្លះអីខ្លះវាមិនមែនគាត់តែគេនិយាយថា20ម៉ឺនគឺ20ម៉ឺនហ្នឹងឯងខ្ញុំយល់ប៉ុន្តែខ្ញុំសុំសួរសំណួរទៅវិញថាចុះបើសិនជាអ្នកបុកហ្នឹងមិនមែនជាយានម៉ាណាអ្នកបុកហ្នឹងគឺជាអ្នកដែលគាត់មិនមានសមត្ថភាពលុយ20ម៉ឺនសុំឆ្លើយហ្នឹងហើយចង់ឲ្យអ្នកទៅនឹងឆ្លើយវិញអញ្ចឹងបើសិនជាឧទាហរណ៍ថាបើអ្នកបុកហ្នឹងណាបើសិនជាអ្នកបុកហ្នឹងមិនមែនជាយានម៉ាណាហើយអ្នកបុកហ្នឹងក៏មិនមានសមត្ថភាព20ម៉ឺនឧទាហរណ៍ណាអញ្ចឹងបើគ្នានិយាយថាអូខេបងខ្ញុំមាន5ម៉ឺនខ្ញុំមានតែ5ម៉ឺនទេឧទាហរណ៍ណាហ្នឹងហើយបើសិនជាឧទាហរណ៍ថាអូបងខ្ញុំមានតែ5ម៉ឺនខ្ញុំជួលបង5ម៉ឺនបើគេអត់មានអញ្ចឹងយើងត្រូវតែទទួលហើយមែនទេអញ្ចឹងខ្ញុំសួរវិញថាអញ្ចឹងតម្លៃមនុស្សនៅថងកន្លែងណាខ្ញុំអកាន់ជឿជនរងគ្រោះហើយខ្ញុំក៏អត់បើមិនថាខ្ញុំអត់អណិតខ្ញុំមិនមានបេះដូងកាន់ជឿជនរងគ្រោះទេហើយខ្ញុំបានមើលវីដេអូអ៊ំស្រីដែលគាត់បាននិយាយក៏បាននិយាយថាគាត់មិនចង់បានលុយនឹងខ្ញុំជឿអ៊ំស្រីពេលប្រត់នៅអាយុតម្លៃជីវិតរបស់កូនគាត់ឯងគ្មានអ្នកណាគេអាចមកអាកាត់បានទេហើយសម្រាប់មេធាវីគឺខ្ញុំគិតថាគាត់គ្រាន់តែដូចថាអ្នកទាំងអស់គ្នាដឹងហើយថាមេធាវីធម្មតាគេទៀមទាឬក៏គេកាត់ក្តីកាន់ក្តីអ្វីមួយណាគឺមេធាវីគឺគាត់ត្រូវតែយើងអាចនិយាយបានថាមេធាវីនីមួយនីមួយគេធ្វើតែគេធ្វើទៅឈ្នះគេមានស្នាដៃរបស់គេហ្នឹងហើយនឹងឯងគេមានស្រាដៃរបស់គេណាអញ្ចឹងខ្ញុំខានចង់បច្ចេកបន្តិចទេថាខ្ញុំគិតថាពេលខ្លះខ្ញុំអត់ថាអ៊ំស្រីក៏ចង់បានលុយប៉ុណ្ណឹងឯងខ្ញុំអត់និយាយអញ្ចឹងឯងគាត់ជាម្ដាយខ្ញុំជាបងស្រីម្នាក់ខ្ញុំជាកូនអ្នកណាម្នាក់ឯងខ្ញុំយល់ច្បាស់ថាគ្មានអ្នកណាគេអាចមកកាត់តម្លៃជីវិតកូនស្រីអញបានទេអត់ទេណាហើយអ្នកមួយចំនួនទៀតគាត់ថាអ្នកមួយចំនួនទៀតនៅក្នុងនេះគាត់សរសេរថាប៉ុន្តែជនបង្កហ្នឹងគាត់ជាក្មេងទំនើបគាត់បើកឡានមិនខ្វល់អំពីអាយុជីវិតរបស់អ្នកដតីពាក្យថាក្មេងទំនើបពាក្យថាក្មេងទំនើបមួយខ្ញុំសុំបញ្ជាក់ប្រាប់ថាហេតុអីក៏សារព័ត៌មានមួយចំនួនខ្ញុំអត់យល់ថាមនុស្សយើងគ្រាន់តែឃើញគេមានគ្រាន់តែឃើញគេមានឡានណាគេបើកឡានលឿនយើងអាចកាត់ថាគេនឹងជាក្មេងទំនើបឃើញគេស្លៀកពាក់លុយឆាយយើងអាចកាត់ថាគេនឹងជាក្មេងទំនើបណាខ្ញុំគិតថាកន្លែងនេះវាខុសហើយយើងអាចត្រូវអាចកាត់ថាគាត់នឹងជាក្មេងទំនើបឯងអញ្ចឹងខ្ញុំសុំសួរវិញដូចខ្ញុំសួរនៅក្នុង stack ខ្ញុំពីម្សិលមិញថ្ងៃអញ្ចឹងឬក៏ម្សិលមិញថ្ងៃអញ្ចឹងខ្ញុំចង់សួរថាបើសិនជាអ្នកទាំងអស់គ្នាជាអ្នកដែលបើកឡាន Range Rover នឹងវិញហើយអ្នកទាំងអស់គ្នាបានទៅបុកជនរងគ្រោះនឹងវិញតើអ្នកទាំងអស់គ្នាហ៊ានឈប់ឬអត់មានអ្នកមួយចំនួនក៏ឆ្លើយថាគាត់ហ៊ានអូខេខ្ញុំសូមសរសើរអ្នកឯងហ៊ាននឹងគឺជាមតិរបស់អ្នកឯងមតិរបស់ខ្ញុំខ្ញុំនិយាយត្រង់ខ្ញុំសូមនិយាយតាមត្រង់និយាយដល់មុខភ្លើងស្មាននឹងគឺខ្ញុំចង់និយាយប្រាប់ថាបើខ្ញុំបុកមនុស្សម្នាក់ហើយខ្ញុំឃើញគាត់ប៉ើងតែបុកនឹងអញ្ចឹងទេគេដូចជនរងគ្រោះម្នាក់នេះអញ្ចឹងខ្ញុំសូមនិយាយមួយម៉ាត់ថាបងប្អូនហើយមិនមែនខ្ញុំគិតណាខ្ញុំអត់គិតទេប៉ុន្តែខ្ញុំមិនហ៊ានឈប់ទេ
ខ្ញុំអត់ហ៊ានចោះទេពេលព្រោះពេលខ្លះតឡាការប្រជាជនក៏អត់បានស្ដាប់ទេនឹងហើយទៅដល់វោវោចោះទៅគុកឯងយោគុកឯងយោក៏អត់ដឹងអញ្ចឹងបើសិនជាខ្ញុំខ្ញុំឆ្លើយនឹងសំណួរនឹងថាបើសិនជាខ្ញុំខ្ញុំនៅបើកឡានទៅផ្ទះទៅរកឪពុកម្ដាយខ្ញុំឲ្យជួយនាំខ្ញុំទៅប៉ះប៉លិសឬក៏អីចឹងឬក៏ខ្ញុំនឹងជិះទៅប៉ះប៉លិសផ្ទាល់តែខ្ញុំសូមនិយាយថាសម្រាប់ខ្ញុំខ្ញុំអត់ហ៊ានទេជីវិតមួយដែលជាយុវវ័យព្រោះថាយើងទាំងអស់គ្នាយើងថប់ក្មេងម្ដងហើយក្មេងខ្លះក្មេងល្អក្មេងខ្ញុំកាលខ្ញុំនៅពីក្មេងក៏ខ្ញុំរៀងអើអញនិយាយបានថាសេរីសេរីបើកឡានលឿនបើកភ្លេងឌុះឌុះអីណាបើកបាសអីចឹងប៉ុន្តែខ្ញុំគិតថាពេលខ្លះមនុស្សដែលកំពុងតែបើកឡានថ្លៃណាមែនអញនិយាយបានថាអ្នកខ្លះចឹងក៏ថឹងកូនអ្នកមានអត់តែសេរីកូនអ្នកមានប៉ុន្តែខ្ញុំជឿថាកូនអ្នកមានមិនមែនចឹងទាំងអស់ទេហ្នឹងហើយខ្ញុំជឿថាកូនអ្នកមានមិនមែនចឹងទាំងអស់ទេហើយក៏ពេលដែលគាត់បើកឡានលឿនហ្នឹងមិនមែនពេលខ្លះយើងកន្លែងតែសុបាយនៅក្នុងឡានជាមួយនឹងមិត្តភ័ក្តិឬក៏អីចែមួយចែមួយណាយើងកំពុងតែគិតថាយើងលយឬក៏យើងកំពុងតែដូចយុវវ័យដទៃទៀតមួយចំនួនទៀតណាយើងអត់មានដែរបានគិតទេថានៅក្នុងអាពេលដែលសុបាយផងយើងហ្នឹងយើងអាចជិះទៅប៉ះពៀអ្នកណាមិនមនុស្សយើងម្នាក់ម្នាក់មិនដែរគិតទេថាយើងចង់ទៅបុកអ្នកណាយើងអត់ដែរគិតទេហើយខ្ញុំជឿថាយិនម៉ណាក៏មិនមានចេតនាបុកលីដែរខ្ញុំជឿគ្រាន់តែគាត់សុបាយភ្លេចខ្លួនបើកឡានក៏ភ្លេចខ្លួនហ្នឹងហើយអត់អីទេខ្ញុំទទួលមតិអ្នកទាំងអស់គ្នាណាអ្នកទាំងអស់គ្នាអាចចូលរួមផ្ដល់មតិនៅក្នុងនោះបានព្រោះហេតុអីបើខ្ញុំនិយាយដោយសារខ្ញុំគិតថាពេលខ្លះច្បាប់យើងដល់ពេលល្អដូចល្អហួសពេកហ្នឹងហើយហើយរឿងដែលគាត់ត្រូវឧបត្ថម្ភឲ្យនិស្សិតលឹងប្រមាណអ្នករៀនរហូតដល់ចប់អីចឹងខ្ញុំដូចជាគិតថាដូចវាហួសហេតុហួសហេតុហ្នឹងហើយដូចថាវាលើសពេកខ្ញុំមិនដឹងថាបងប្អូនទាំងអស់គ្នាគិតមិនយល់តែសម្រាប់ខ្ញុំគិតថាវាហួសពេកអញ្ញុំសុំតោះផងតែនេះជាមតិរបស់ខ្ញុំហើយណាមួយទៀតគ្នាត្រូវទទួលទោសទៀតមែនទេចប់ពន្ធនាគារប៉ុន្មានឆ្នាំមានតែគេដឹងទេដូចជា2ទៅ5ឆ្នាំហ្នឹងហើយដល់ពេលអញ្ចឹងខ្ញុំខណៈមានពាក្យមួយដែលថាសម្រាប់ខ្ញុំជាខ្មែរម្នាក់ខ្ញុំគិតថាដូចជាវាលើសពេកហើយសម្រាប់បងអូនស្រីហើយក៏នាងខ្ញុំសូមចូលរួមរំលែកទុកជាមួយនឹងគ្រួសារសពដែរព្រោះមនុស្សយើងសង្ខារយើងមើលអត់ឃើញទេហ្នឹងហើយហើយខ្ញុំពិតជាស្ដាយជាមួយនឹងធនធានមនុស្សដូចជាបងអូនស្រីលីដាមែនទែនព្រោះយើងម្នាក់ប្រហែលជាយើងអត់បានរៀនចប់ដល់ដូចគាត់ទេអញ្ចឹងនៅក្នុងការគិតមួយអញ្ចឹងខ្ញុំមានអារម្មណ៍ថាយើងខឹងយិនម៉ាណាប៉ុន្តែពេលដែលយើងគិតកលេសទៅមួយទៀតសូថាអ្នកណាចង់នៅលើលោកហ្នឹងអត់មានអ្នកណាចង់ទេសំបីតែម្ដាយដែលគាត់ជាម្ដាយជនរងគ្រោះហ្នឹងក៏គាត់និយាយដែរថាលុយមិនអាចមកកាត់តម្លៃជីវិតកូនស្រីគាត់បានទេអញ្ចឹងសុំចិត្តបងប្អូនមួយចំនួនកុំប្រមាថថាគាត់នឹងចង់បានលុយគេពេកព្រោះបើកើតឡើងលើយើងហ្នឹងហើយបើកើតឡើងលើយើងខ្ញុំនិយាយត្រង់លុយ200,000ណាអញនិយាយត្រង់ហ្មងគឺថាអត់មានអីអស់ចាយហ្នឹងហើយអត់មានអីអស់ចាយប៉ុន្តែដូចជាលើសពេកណាសម្រាប់ខ្ញុំ